មេរៀនសម្រាប់ថ្ងៃនេះមានចំណងជើងថាព្រះយេស៊ូវជាព្រះដែលមានបជនរស់នៅសពថ្ងៃហើយជាព្រះដែលមានបជនអស់កលជានិច្ចទ្រង់រស់ឡើងវិញហើយនឹងនៅជាមួយនឹងយើងរហូតដល់ចុងក្រោយបំផុតខគម្ពីរពិសេសសម្រាប់ថ្ងៃនេះគឺនៅក្នុងសៀវភៅលូកាជំពូក24ខ6សៀវភៅម៉ាថាយជំពូក28ខ20ព្រះយេស៊ូវទ្រង់រស់ឡើងវិញហើយចេញពីភ្នូររបស់ព្រះអង្គទៅលើសេរីល្អរបស់ទ្រង់នៅបន្ទាប់តែទ្រង់បានឈឺចាប់នៅលើឈើឆ្កាងនៅថ្ងៃប្រហោះថ្ងៃសុក្រមួយគឺថានៅពេលដែលព្រះអង្គដាច់ដង្ហើមគឺថានៅលើឈើឆ្កាងគឺថាសេចក្តីសង្ឃឹមរបស់អ្នកដែលដើរតាមព្រះអង្គសាវករបស់ព្រះអង្គទាំងប្រមាណទៅលើការដឹកនាំរបស់ព្រះអង្គហាក់ដូចជាបាត់បង់រហូតគឺថាសេចក្តីសង្ឃឹមគឺថាអស់រលីងតែម្ដងនៅពេលដែលព្រះអង្គសង្គប់នៅលើឈើឆ្កាងប៉ុន្តែថ្ងៃក្រោយមកគឺថាគេមានការអស្ចារ្យនៅក្នុងជីវិតគេមែនទែននៅពេលដែលព្រះអង្គលេចចេញឲ្យគេបានឃើញព្រះអង្គនៅពេលដែលគេកំពុងតែមានការភ័យលាក់ខ្លួនដើម្បីការពារជីវិតគេគឺថាព្រះអង្គលេចមករកគេឲ្យគេបានឃើញព្រះអង្គយើងដឹងថាមានការប៉ុនប៉ងមិនចេះឈប់មិនចេះឈប់មិនចេះឈរដើម្បីបដិសេធពីជីវិតរបស់ព្រះយេស៊ូវគ្រីស្ទប៉ុន្តែបើគេមានការបដិសេធជាពិសេសអ្នកដែលគេមិនជឿព្រះយ៉ាងណាក៏ដោយក៏អ្នកវិទ្យាសាស្ត្រអ្នកបុរាណវិទូអ្នកប្រវត្តិសាស្ត្រយល់ស្របថារឿងដែលព្រះអង្គគេបញ្ចុះភ្នូរបញ្ចុះសពព្រះអង្គហើយកន្លែងដែលគេកប់សពព្រះអង្គនោះគឺថាមានភ័ស្តុតាងដែលបញ្ជាក់ថាជាការពិតមែននៅលើអត្ថបទមួយដែលលោកដែល Christine Romy និពន្ធនៅក្នុងឆ្នាំ2016នៅក្នុង Geographic National បានបញ្ជាក់ដូចតទៅនេះអ្នកស្រាវជ្រាវនៅតែបន្តការស៊ើបអង្កេតស្វែងរកកន្លែងដែលព្រះយេស៊ូវសគត់ហើយដែលសពព្រះអង្គត្រូវគេកប់ទុកគឺថាគេរកបានឃើញកន្លែងខ្លះដែលបញ្ជាក់ថាភ្នូររបស់ព្រះអង្គនៅរហូតដល់សប្តាហ៍ថ្ងៃនេះគឺថាបានន័យថាមិនតែកន្លែងដែលព្រះអង្គដែលគេយកសពព្រះអង្គទៅកប់គឺថានៅមានភ័ស្តុតាងរហូតដល់សប្តាហ៍ថ្ងៃនេះព្រះយេស៊ូវទ្រង់មានបជនរស់ឡើងវិញ3ថ្ងៃក្រោយមកគឺថានៅពេលព្រឹកនៅថ្ងៃអាទិត្យនោះគឺថាបញ្ជាក់យ៉ាងច្បាស់ចំពោះអ្នកដែលជឿតាមព្រះអង្គគឺថាព្រះអង្គមានបជនរស់ឡើងវិញហើយការនេះគឺជាការជ័យជំនះរបស់ព្រះអង្គនៅលើសេចក្តីស្លាប់គឺថាសេចក្តីស្លាប់គ្មានអំណាចលើព្រះអង្គបានទៀតទេហើយបន្ទាប់ពី3ថ្ងៃក្រោយមកគឺថានៅពេលដែលសាវករបស់ព្រះអង្គកំពុងតែអស់សង្ឃឹមព្រះអង្គលេចឡើងដើម្បីឲ្យគេមានសង្ឃឹមឡើងវិញព្រះអង្គសន្យាថានឹងគង់ជាមួយនឹងគេហើយនឹងរៀបចំកន្លែងល្អសម្រាប់គេនៅឋានសួគ៌ហើយនឹងត្រឡប់មកវិញដើម្បីយកគេទៅនៅជាមួយនឹងព្រះអង្គសូមលោកអ្នកអានសៀវភៅយ៉ូហានជំពូក14ខ1ទៅដល់ខ3នេះជាព្រះបន្ទូលរបស់ព្រះអង្គបើមានអ្នកដែលជឿព្រះអង្គប្រជុំគ្នាពី2ឬ3អ្នកឡើងទៅព្រះអង្គសន្យាថាព្រះអង្គនឹងគង់នៅជាមួយនឹងគេសូមអានគម្ពីរម៉ាថាយជំពូក18ខ20ដូច្នេះបានន័យថាព្រះអង្គនៅជាមួយនឹងគេនៅពេលដែលព្រះអង្គនៅលើផែនដីនៅឡើយហើយសន្យាថាព្រះអង្គនឹងនៅនឹង
ជួបជាមួយនឹងគេហើយនៅជាមួយនឹងគេរហូតដល់ទីចុងក្រោយពីអង់គ្លេសថា the end of the age ទោះបើមានអ្នកដែលគេចង់បដិសេធព្រះយេស៊ូវយ៉ាងខ្លាំងក្លាពីការអះអាងរបស់អ្នកគ្រីស្ទានយ៉ាងណាក៏ដោយថាព្រះយេស៊ូវរស់ឡើងវិញក៏មានភ័ស្តុតាងយ៉ាងល្អសម្រាប់បញ្ជាក់ថាព្រះអង្គបានរស់ឡើងវិញលោកសាវកពូលជាអ្នកធ្លាប់ដែលប្រឆាំងនឹងព្រះយេស៊ូវឈ្មោះពីដើមគឺសូលគាត់ប្រឆាំងនឹងព្រះយេស៊ូវគឺថាគាត់ដើរចេញទៅក្រៅទៅតាមភូមិដើម្បីចាប់អ្នកដែលជឿព្រះយេស៊ូវហ្នឹងមកដាក់គុកឬធ្វើបាបឬប្រហែលជារហូតដល់សម្លាប់ខ្លះទៅទៀតប៉ុន្តែថ្ងៃមួយនៅពេលដែលគាត់ធ្វើដំណើរទៅធ្វើការអាក្រក់បែបហ្នឹងគឺថាគាត់ជួបប្រទះព្រះយេស៊ូវនៅពេលដែលព្រះអង្គបញ្ចេញសម្លេងឲ្យគាត់បានឮគឺថាបងប្អូនលោកអ្នកមានពេលសូមអានគម្ពីរលូកាជំពូក9ទាំងស្រុងប៉ុន្តែនៅជំពូក9ខ4ព្រះយេស៊ូវលេចមកព្រះយេស៊ូវបានមានបន្ទូលទៅកាន់សលតែហេតុអ្វីបានជាសលនឹងធ្វើទុកបុកម្នេញនឹងព្រះអង្គមិនបានន័យថាសូលនឹងគឺថាធ្វើទុកបុកម្នេញព្រះអង្គផ្ទាល់ខ្លួនទេគឺថាសូលនឹងថាធ្វើទុកបុកម្នេញអ្នកដែលជឿតាមព្រះអង្គដូច្នេះបានន័យថាអ្នកណាដែលធ្វើទុកបុកម្នេញនឹងព្រះនឹងអ្នកដែលតាមព្រះនោះគេក៏ធ្វើទុកបុកម្នេញដល់ព្រះអង្គដែរនៅពេលនោះគឺថាលោកសូលនឹងគឺថាអាយុប្រហែលជា2-3ឆ្នាំប្អូនព្រះយេស៊ូវតែប៉ុណ្ណោះគឺថាគាត់ជាអ្នកមានការអប់រំចេះដឹងជ្រៅជ្រះនៅក្នុងពេលនោះប៉ុន្តែនៅពេលដែលគាត់បានឮពីព្រះបន្ទូលព្រះអង្គព្រះយេស៊ូវបន្ទាប់ពីព្រះអង្គរស់ឡើងវិញគឺថាគាត់ភ្ញាក់ខ្លួនហើយសម្រេចចិត្តដើរតាមព្រះអង្គក្រោយមកគឺថាសម្រេចចិត្តដើរតាមព្រះអង្គហើយគាត់បានកត់ត្រាពីការអស្ចារ្យពីអ្វីដែលគេបានឃើញពីព្រះអង្គនៅពេលព្រះអង្គមានប្រជញ្ញរស់ឡើងវិញគឺថាមានក៏កត់ត្រាចំនួនអ្នកសាក្សី500នាក់ដែលបានឃើញព្រះអង្គវិទ្យាសាស្ត្រប្រហែលជាមិនអាចបដិសេធឬក៏បង្ហាញថាព្រះយេស៊ូវរស់ឡើងវិញបាននោះទេប៉ុន្តែចំពោះខ្ញុំវិញគឺថាមានភស្តុតាងគ្រប់គ្រាន់ដែលសម្រាប់គ្រប់គ្រងនិងបញ្ជាក់ពីហេតុផលបញ្ជាក់ពីការដែលព្រះអង្គបានរស់ឡើងវិញមានភស្តុតាងដែលដែលស្វៈពលហ្នឹងគឺថាត្រង់នេះតែស្វៈពលបានជឿដើរតាមព្រះអង្គហើយចាប់ដើមផ្សាយដំណឹងល្អឲ្យគេបានឮពីព្រះយេស៊ូវថាព្រះយេស៊ូវបានជាព្រះដែលមានប្រជញ្ញរស់ឡើងវិញគឺថាបើគាត់មិនជឿច្បាស់ទេមនុស្សដូចគាត់គឺថាมันអាចហ៊ានលះបង់ជីវិតរូបកាយដើម្បីបម្រើព្រះយេស៊ូវពីដើមមកគាត់អត់បានជឿប៉ុន្តែគាត់ដល់តែពេលការជួបប្រទះជាមួយព្រះយេស៊ូវគឺថាគាត់លេងគិតតទៅទៀតគាត់ច្បាស់នៅក្នុងខ្លួនហើយព្រះយេស៊ូវបានធ្វើការអស្ចារ្យនៅក្នុងជីវិតយើងគាត់សូមថ្ងៃមុខខ្ញុំនឹងចែកចាយបន្ថែមទៀតគឺថាព្រះយេស៊ូវបានធ្វើការអស្ចារ្យក្នុងជីវិតគាត់ហើយគាត់បានសរសេរពីព្រះបន្ទាល់ដែលគាត់បានជួបជាមួយនឹងព្រះយេស៊ូវគឺថាព្រះអង្គបានធ្វើពុទ្ធហេតុយ៉ាងច្រើនហើយតាំងពីនោះមកគឺថាព្រះយេស៊ូវនៅតែធ្វើការអស្ចារ្យពុទ្ធហេតុអស្ចារ្យនៅក្នុងជីវិតអ្នកដែលដើរតាមព្រះអង្គបើយើងស្វែងរកភស្តុតាងបន្ថែមទៀតយើងចេះតែខំទៅប៉ុន្តែចំពោះខ្ញុំវិញគឺថាការធ្វើដំណើរខាងផ្នែកពលឹងវិញ្ញាណរបស់ខ្ញុំនឹងគឺថាខ្ញុំគិតថាភស្តុតាងពីព្រះយេស៊ូវនឹងគឺថាមានគ្រប់គ្រាន់
ខ្ញុំមិនអាចដូរចិត្តបានទេខ្ញុំគិតថាព្រះយេស៊ូវទ្រង់មានបញ្ជូនរស់ឡើងវិញបើសរុបមកគឺថានៅពេលដែលព្រះយេស៊ូវប្រសូតនៅទីក្រុងមួយឈ្មោះទីក្រុងបេតលេហឹមគឺថាព្រះអង្គយាងមកហ្នឹងគឺថាដើម្បីបំពេញបេសកកម្មមួយដើម្បីជួយសង្គ្រោះមនុស្សឲ្យរួចពីបាបជួយសង្គ្រោះពលឹងរបស់គេគឺថាពេលនោះគឺពេលដែលព្រះអង្គយាងមកគឺថាបេសកកម្មរបស់ព្រះអង្គចាប់ដើមនៅពេលដែលបេសកកម្មរបស់ព្រះអង្គបន្តដោយបានផ្សាយដំណឹងល្អពីសេចក្តីសង្ឃឹមសេចក្តីជំនឿនិងសេចក្តីស្រឡាញ់និងសេចក្តីសង្គ្រោះគឺថាបេសកកម្មរបស់ព្រះអង្គចាប់ដើមហើយច្បាស់ពេញលេញនៅពេលដែលគេយកព្រះអង្គទៅធ្វើគុតនៅថ្ងៃសុក្រនោះគឺថារហូតដល់ពួកទាហានរ៉ូម៉ាំងហ្នឹងគឺថាវាយដំធាក់ជ្រាំជីហើយធ្វើគុតព្រះអង្គគឺថាបេសកកម្មរបស់ព្រះអង្គគឺថាបន្តគ្មាននរណាអាចបញ្ឈប់បានទេគឺថាមិនមែនពួកទាហានរ៉ូម៉ាំងទេដែលមានអំណាចលើជីវិតរបស់ព្រះអង្គគឺថាព្រះដែលឲ្យថាព្រះមានអំណាចហើយអនុញ្ញាតឲ្យគេធ្វើការនោះដើម្បីបំពេញបេសកកម្មរបស់ព្រះអង្គដូច្នេះការសគត់ដែលព្រះអង្គសគត់លើជើងឆ្កាងគឺថាគឺជាចំណែកក្នុងបេសកកម្មរបស់ព្រះអង្គដើម្បីជួយសង្គ្រោះមនុស្សលោកឲ្យរួចពីបាបដូច្នេះគ្មាននរណាអាចខាត់ខាំងរៀងរាបញ្ឈប់បេសកកម្មរបស់ព្រះអង្គបានទេនៅពេលដែលព្រះអង្គបង្ហូរព្រះលោហិតនៅលើឈើឆ្កាងហើយសគត់នៅលើឈើឆ្កាងគឺថាបេសកកម្មរបស់ព្រះអង្គត្រូវបានចប់គឺថាអ្វីដែលព្រះអង្គយាងមកដើម្បីធ្វើនោះគឺថាព្រះអង្គបានបញ្ចប់នៅពេលនោះឯងនៅពេលដែលព្រះអង្គបានសគត់នៅលើឈើឆ្កាងគឺថាដើម្បីបង្ហូរព្រះលោហិតជួយសង្គ្រោះមនុស្សលោកគឺថាត្រូវបញ្ចប់ប៉ុន្តែនៅពេលដែលព្រះអង្គរស់ឡើងវិញមានបញ្ជូនរស់ឡើងវិញហើយលេចមកឲ្យអ្នកដែលជឿព្រះអង្គសាវករបស់ព្រះអង្គបានឃើញគឺថាខ្ញុំមានជំនឿថាបេសកកម្មរបស់ព្រះអង្គវាទៅបានបំពេញពេញលេញហើយនឹងបំពេញនៅថ្ងៃមុខផងដែរដូច្នេះខ្ញុំចង់និយាយថាព្រះយេស៊ូវជាព្រះដែលមានបញ្ជូនរស់នៅសពថ្ងៃមិនមែនជាព្រះចូលទីវង្គតឬក៏មិនមែនជាព្រះដែលចូលនិព្វានដែលគ្មានជីវិតតទៅទៀតព្រះយេស៊ូវជាព្រះដែលមានបញ្ជូនរស់នៅសពថ្ងៃហើយនឹងយាងមកជាលើកទី2ដើម្បីទទួលអ្នកបម្រើអ្នកដើរតាមព្រះអង្គឲ្យបានទៅនៅជាមួយព្រះអង្គនៅឋានសួគ៌នេះឯងជាសេចក្តីសង្ឃឹមមួយយ៉ាងមុតមមចំពោះអ្នកដែលស្គាល់ព្រះយេស៊ូវហើយដើរតាមព្រះយេស៊ូវហើយបម្រើទ្រង់ដោយអស់ពីចិត្ត Today my message is about Jesus, the living and everlasting God. The main verses for this message are found in Luke 24 verse 6, Matthew chapter 28 verse 20. He has risen and is with you to the end of the age. Jesus rose from the grave to his glory after his gruesome death on the gallows on the cross. On a Friday, when on the cross, he breathed his last, meaning that he died or he passed away. The hope for his leadership among his followers seemed indefinitely lost. As you can imagine, when someone that you have followed for a long time and then died, right? Your hope is definitely lost. The same happened to his disciples.
But then came the biggest surprise of their lives 3 days later, when he appeared to them in still in self-lockdown. They were hiding themselves away after the crucifixion, fearing that they would be persecuted. But Jesus appeared to them in person. Although endless attempts have been made by atheists, those who don't believe in God, to refute the existence of Jesus, scientists, archaeologists, historians agree that the story of his burial is backed by evidence. According to one article by Christine Romney, published in 2016 in Geographical National, researchers have continued their investigation into the site where the body of Jesus Christ is traditionally believed to have been buried. And their preliminary findings appear to confirm that portions of the tomb are still present today. So in other words, the place of Jesus' burial is based on evidence. It is evidence-based, confirming that Jesus came to this world, to this earth. But the morning of that Sunday, 3 days later, when Jesus rose again from the dead, marks his ultimate triumph over death. What that means is that death could not control him. Death could not dominate him. When we died, we died. We don't rise back to life. But Jesus came back to life, and death could not conquer him. And this marks the next phase of hope that his disciples had, because their leader, their Lord, their master, who was crucified and now came back to life. And this gave them the kind of hope that never dies. He promised to be with them, Jesus, prepare mansions in heaven for them, and one day will come to take them there. Here are his words about being with them, especially if they gather together in his name. For where 2 or 3 have gathered together in my name, there I am in their midst. Matthew chapter 18, verse 20. He was with them when still on earth, and said he will be with them, with all believers, to the end of the age. What a promise that is. Yes, he has risen from the dead and was with them and will be with them until the end of the age. Although skeptics have their reason to question the validity of the Christian claim about his life, his existence, evidence by the Apostle Paul is quite compelling. Once a murderer of believers in Jesus, he wrote about why he made a U-turn in his spiritual journey. At the time when he was on his way to persecute followers of Jesus, his name was still called Saul. But on his journey to get to arrest more Christians, he encountered Jesus, who appeared to him and said this to him:
Saul, why are you persecuting me? Of course, Saul was not persecuting Jesus per se. He was persecuting those who follow Jesus. But from Jesus' perspective, though anyone that persecuted him or anyone that persecuted his followers is the one who persecuted him. So he took it personally. At the time, Saul, who is renamed Paul later, at the time he was only a few years younger than Jesus. And after his conversion, his change of heart, he talked to those who saw Jesus, whom Jesus appeared to. And he recorded what people said, including 500 eyewitnesses who said they saw Jesus. So science may never be able to prove or disprove Jesus' resurrection, but there is enough evidence to support this story. Enough evidence indicates that Paul would not have given his life for Jesus or for something in which he didn't believe, he did not believe. And Jesus performed miracles when he was still on earth, and he performed miracles in Paul's lives as well. And he still does miracles in the lives of those who follow him today. More evidence can still be discussed, debated, but my spiritual journey doesn't convince me otherwise. I still believe that there is good evidence to show that Jesus came to this world, preached the gospel of hope, faith, love, and salvation, rose, died on the cross, and rose from the dead, and went back to heaven and promised to come back for a second time. In brief, let me say that when Jesus was born in the town of Bethlehem, his mission for the salvation of all lost souls on earth began. When his mission was launched with the message of hope, faith, and love and salvation, the mission was fully assured. When he was taken away on that Friday, badly struck and crucified by Roman soldiers, the mission could not be stopped. His blood was spilled and he died on the cross, and his mission was accomplished. When he came back to life on the Sunday that followed, his mission was and will be fulfilled. He is not a dead God, nor did he enter nirvana, where life exists no longer. He is alive today and will come back to earth to bring his followers, to bring all believers to heaven. And so the message today is the message about the hope here on earth and the ultimate hope in heaven. That Jesus is the true and living God, the God who is alive and will come back for a second time. Thank you, and God bless you.